ពាន់ទៅនឹងសង្គ្រាមអ៊ុយក្រែនហើយអ្វីដែលអ្នកតាមដានសង្គ្រាមនៅអ៊ុយក្រែនបានកត់សម្គាល់ឃើញថាទាហានអ៊ុយក្រែនហាក់បីដូចជាផ្នែកបច្ចេកទេសដែលយើងនិយាយពីផ្នែកបច្ចេកទេសហាក់បីដូចជាមានរបៀបរបបរៀបចំបានល្អក្នុងយុទ្ធសាស្ត្រនៃការប្រយុទ្ធរវាងអ៊ុយក្រែននិងរុស្ស៊ីអ៊ុយក្រែនដូចជាល្អជាងអានេះគេសម្គាល់ឃើញចឹងណាទីណាបាទទីប្រធានបទពាក់ព័ន្ធទៅនឹងសង្គ្រាមអ៊ុយក្រែនហើយអ្វីដែលអ្នកតាមដានសង្គ្រាមនៅអ៊ុយក្រែនបានកាត់សម្គាល់ឃើញថាទាហានអ៊ុយក្រែនហាក់បីដូចជាផ្នែកបច្ចេកទេសដែលយើងនិយាយពីផ្នែកបច្ចេកទេសហាក់បីដូចជាមានរបៀបរបបរៀបចំបានល្អក្នុងយុទ្ធសាស្ត្រនៃការប្រយុទ្ធរវាងអ៊ុយក្រែននិងរុស្ស៊ីអ៊ុយក្រែនដូចជាល្អជាងអានេះគេសម្គាល់ឃើញចឹងណាទីណាបាទដើម្បីរំដោះយកដីរបស់គេវិញហ្នឹងវាក៏ពិបាកដែរដោយសាររុស្ស៊ីជីកត្រង់ស្រីហើយនឹងដាក់មីនចំការមីនដែលគេហៅថាចំការមីននោះដូចគ្នាទៅទៀតអញ្ចឹងយើងអាចវិភាគនឹងវាតម្លៃថាទាហានរុស្ស៊ីនិងទាហានអ៊ុយក្រែនហើយតាមអ្នកវិភាគតាមដានគាត់លើកឡើងហ្នឹងវាមានរបៀបយ៉ាងម៉េចដូចជាករណីគេសរសើរករណីដែលវាយចូលទៅគៀកទឹកដីរបស់រុស្ស៊ីនេះកំឡុងតិចកំតែធ្វើការងារបានច្រើនតែក្នុងនោះយើងក៏អាចវាតម្លៃបានដែរថាទាហាននៅគៀកនោះវាមិនមែនទាហានសមរភូមិទេទាហានយាមភូមិយាមព្រំដែនតែប៉ុណ្្នឹងទេដូច្នេះវាយស៊ីផុយក៏ប៉ុន្តែឥឡូវនេះអ្វីដែលកំពុងតែប្រឈមដែលយើងគេទាំងអស់គ្នានៅឃើញថារុស្ស៊ីអត់ចូលទៅសិនពីព្រោះជាមួយខែហើយលោកពូទីអត់ធ្វើអីមួយនឹងផងទេចរិតរបស់លោកពូទីអត់អញ្ចឹងចូលតែ3ថ្ងៃហ្នឹងដេញចេញវិញហើយខ្ទេចទីអស់ឡើយនៅបាន2យប់ទេតែឥឡូវនេះនៅជាមួយខែហើយអត់ឃើញលោកពូទីធ្វើអីធ្ងន់ធ្ងរធំដូចទេហើយអ្វីដែលអ៊ុយក្រែនដាក់ទ័ពទៅគៀកហ្នឹងគឺដើម្បីទី1យកដីរុស្ស៊ីមើលឯងយកដីអញបានអញយកដីឯងវិញដើម្បីជាភ្នោនៅក្នុងការចរចាគ្នាទៅអនាគតនេះការគិតរបស់លោកសេស្គីហើយពីទៀតគេគិតថាបើសិនបើយកដីពីព្រោះគេដឹងចរិតរបស់លោកពូទីនថាបាត់ដីមួយចង្អាមអត់បានទេមួយមីលីម៉ែត្រអត់បានទេតែលោកបាត់ទៅរាប់គីឡូអត់ទាន់ធ្វើអីទៀតតែគេរំពឹងថាគាត់នឹងដកទ័ពរបស់គាត់មួយចំនួននៅសមរភូមិចាស់នោះដែលលើដីរបស់អ៊ុយក្រែននោះទៅជួយរំដោះគៀកឥឡូវទៅទៀតឥឡូវទៅតែដកពីភ្នំបន្តិចនេះបន្តិចពីលូហានខ្លះដូណេតខ្លាំងដូណេតសមរភូមិដូណេតហ្នឹងខ្លាំងខ្លាំងហើយនៅសាសពូរុស្ស៊ីទៀត70000នាក់ទីហេតុរបស់រុស្ស៊ីជាង70000នាក់ដើម្បីនឹងទៅរំដោះយកអាគៀកនោះមកវិញបលូពូទីនឲ្យអូសានវ៉ាថាថ្ងៃទី1តុលាឲ្យបានមកវិញឥឡូវថ្ងៃទី15ហើយនៅកន្លះខែទៀតទេគេបានសួរនៅក្នុងเพจរបស់គេបានហើយឡើយបានហើយថាតើយកបានវិញអត់ទៅរួចអត់កន្លះខែហ្នឹងតែមិនភាកច្រើនថាអត់រួចទេតើរួចទេវាអាចបាននៅពេលណាក៏តែកន្លះខែហ្នឹងគឺអត់ទេពីទីពូទីនទេក៏សង្ឃឹមបានថ្ងៃទី1តុលានោះតែក៏មិនប្រកាសទេតែដល់ពេលមកស្ដាប់ការវិភាគរបស់អ្នកតាមដានហ្នឹងក៏ថាអីឥឡូវទៅអ៊ុយក្រែនដោយវាយដោយមានរបៀបដល់ហើយរៀបចំដូចវាមានមុខមានក្រោយមានការពារខាងលើខាងអីរះដាក់អាក្រុមដែលដាក់ទៅរុស្ស៊ីវិញហ្នឹង
ក៏តែមានប្រវត្តិគិតមើលទៅទៀតណាបាទយើងពិចារណាមើលថាដល់ពេលដែលអ៊ុយក្រែនកំពុងតែត្រៀមហើយក៏អាវុធគ្រប់ដៃទាំងអស់ហើយមានគ្រប់គ្រាន់ទាំងអស់អត់តែយន្តហោះមិនអាចហោះទៅលើដីរុស្ស៊ីបានប៉ុណ្ណឹងនេះ F16 ហ្នឹងក៏តែ F16 អាចជួយពីដីរបស់រុស្ស៊ីពីព្រោះវាតែ30-40គីឡូទេពីព្រំដែនអញ្ចឹងពេលដែលកងទ័ពរុស្ស៊ីមកហ្នឹងគេដឹងហើយពី drone ហោះពេញមេឃហ្នឹងដឹងហើយនៅកន្លែងណាខ្លះព័ត៌មានជាបន្តបន្ទាប់អានេះคลิปខ្លីៗទេណាបាទវ៉ៃរត់ក្រោះនឹងឆេះបាទឥឡូវនេះវាអាបញ្ហា drone ហ្នឹងគឺវាជារឿងធំរបស់សង្គ្រាមឥឡូវហ្នឹងទាំងរុស្ស៊ីទាំងអ៊ុយក្រែនឥឡូវហ្នឹងអ្នកដែលផលិតអាវុធជាពិសេសគឺរត់ក្រោះហ្នឹងឥឡូវកំពុងតែគិតគ្នាថាត្រូវធ្វើយ៉ាងម៉េចដើម្បីការពារអារត់ក្រោះហ្នឹងពីព្រោះវារបស់អាមេរិករបស់អាឡម៉ង់របស់លោកខាងលិចនេះគឺមានប្រសិទ្ធភាពល្អណាស់ទៀតក៏ប៉ុន្តែវាទាំងម៉ាត់នឹងអាដ្រូននឹងដែរដ្រូនរបស់រុស្ស៊ីប្រករះរបស់អាមេរិកនេះក៏ខូចខាតបន្តិចដែរទេនៅលើដីរបស់អ៊ុយក្រែនហ្នឹងមិនជាច្រើនទេទៀតតាមខ្ញុំបានស្ដាប់តួលេខប្រហែលអស់6គ្រឿងដុល្លារទេណាអា Challenger របស់អាមេរិកហ្នឹងទើបអស់6គ្រឿងទេណាបាទលោក Pet ហ្នឹងដូចជាអស់អស់សុបទោអស់3គ្រឿងបន្តែអាលោផេតនឹងអស់6បោះអាឡម៉ង់អស់ច្រើនខូចខាតច្រើនពីព្រោះអានោះរុលឡម៉ង់ទៅឡម៉ង់ទៅមុខដល់ទៅមុខនោះប៉ះខ្លាំងប៉ះខ្លាំងខូចខាតច្រើនក៏ប៉ុន្តែវាធម្មតាទៀតទៅតែបាច់ទឹកដាក់គ្នាហើយវាទៅទឹកទាំងសងខាងយ៉ាងឡូវនេះរត់ក្រោះក៏ខូចក៏ភ្លើងក៏ទៅអស់ទាំងសងខាងដោយឡែកគេវាតម្លៃថាអ្វីដែលចំណេញបច្ចុប្បន្ននេះដោយប្រិមិត្តគិតនាងដែរអ្នកដែលចំណេញមែនតែនគឺអាមេរិកនោះទេទៀតឥឡូវហ្នឹងដែរថាមិនទាន់ចេញលិខិតច្បាស់លាស់ឲ្យអ៊ុយក្រែនបាញ់ចូលទៅដីរុស្ស៊ីបានអរិយឆ្ងាយនោះដែរគេឯងទាំងអស់គ្នាជាពិសេសប្រជាជនអ៊ុយក្រែនកំពុងតឹងរងចាំហ្នឹងនៅអត់ទាន់ច្បាស់ Yes or No នៅឡើយទេយេសកុំយេសយោ No កុំ No តែក្នុងនោះអ្នកវិភាគមួយចំនួនវាយតម្លៃថានឹងចាំចរចាជាមួយនៅរុស្ស៊ីនៅពេលដែលលោកឯងប្រើអាវុធរបស់អ៊ីរ៉ង់មីស៊ីលរបស់អ៊ីរ៉ង់បាញ់ចូលមកដីរុស្ស៊ីបើគេចាប់បានខាងលោកខាងលិចនឹងនិយាយទៅវិញអ៊ុយក្រែននឹងតវ៉ាទៅវិញថានេះលោកឯងយកអាវុធបរទេសយកមកបាញ់ខ្ញុំអញ្ចឹងខ្ញុំមានសិទ្ធិយកអាវុធរបស់អាមេរិកឬក៏លោកខាងលិចយកទៅបាញ់លោកឯងវិញតែកន្លែងនេះមិនដឹងជានិយាយលោកពូទីនបានអត់ព្រោះគាត់បាញ់មកច្រើនហើយតែអាវុធកូរ៉េខាងជើងទាំងស្អីគាត់បាញ់មកច្រើនហើយតែដល់តែពេលអ៊ុយក្រែនធ្វើតាមច្បាប់តាមទម្លាប់ដាក់លិខិតស្នើសុំអីស្រួលបួលណូអត់ទេហើយលោកពូទីនក៏រៀមទៀតប្រសិនបើលោកខាងលិចនេះអាចចំក្រោយនេះទេណាបាទអារឿងអនុញ្ញាតឲ្យបាញ់រយៈឆ្ងាយចូលទៅដល់ដីរុស្ស៊ីនោះបើលោកខាងលិចហ៊ានសម្រេចចិត្តនេះរឿងធំបងរឿងធំជាមួយរុស្ស៊ីមានន័យថា NATO និងរុស្ស៊ីប៉ះគ្នាតែម្ដងគឺគាត់និយាយចឹងថា NATO ឆ្លៀតពីរុស្ស៊ីហ្មងយេគាត់ប្រើពាក្យហ្នឹងហ្មងដល់គាត់ឆ្លៀតពីអ៊ុយក្រែនតែអ៊ុយក្រែនមិនទាន់ជាសមាជិករបស់អង្គការ NATO ក៏ប៉ុន្តែអាវុធហ្នឹងវារបស់ NATO ទាំងអស់ហ្នឹងដែលកំពុងប្រើរាល់ថ្ងៃហ្នឹងមិនដឹងជាគេចែកគ្នាយ៉ាងម៉េចគេបានបញ្យល់តែអាបន្ទាត់ក្រហមបន្ទាត់ខៀវហ្នឹងក៏មិនទាន់វាដាច់មិនដឹងជាប្រមាណដាច់ទៅហាអាខៀវអាក្រហមហ្នឹងហើយប្រើនីក្លេអែរហ្នឹងគម្រាមមកមិនដឹងប្រមាណដល់រាប់ផ្លិចទេទៀតឥឡូវទៀតហើយទៀត
បើសិនបើថាឲ្យប្រើគឺនឹងប្រើអាវុធនុយក្លេអ៊ែរឥឡូវនោះគាត់បើកឃ្លាំងអាវុធនុយក្លេអ៊ែររបស់គាត់លោកពូទីនបង្ហាញបងនេះនេះនេះដូចអ្នកដែលមានកំភ្លើងខ្លីសៀតហើយចង់គម្រាមគេគម្រាមឯងបើកអាវឲ្យឃើញណាឃើញដងកំភ្លើងខ្លីនៅចង្កេះនេះលោកពូទីនក៏ធ្វើអញ្ចឹងក៏ធ្វើអញ្ចឹងតែក្នុងទោះជាយ៉ាងណាក្តីការដែលលោកខាងលិចពន្យាអត់ទាន់ yes no ឲ្យអ៊ុយក្រែនបាញ់ចូលទៅដល់ដីរុស្ស៊ីបានរយៈឆ្ងាយនោះវាមានករណី2ក្នុងនោះមិនទាន់បាននិយាយគ្នាច្បាស់លាស់ហើយនឹងសញ្ញាឲ្យសញ្ញាច្បាស់លាស់ទៅលោកពូទីនថាលោកឯងយកអាវុធបរទេសយកមកបាញ់ប្រជាជនអ៊ុយក្រែនដូច្នេះវាមិនធ្ងន់ធ្ងរអីទេឬក៏វាមិនខុសអីទេដែលអ៊ុយក្រែនយកអាវុធបរទេសទៅបាញ់ចូលដីលោកឯងវិញអានេះមួយពីរនៅបារម្ភអាមេរិកជាពិសេសអាមេរិកហ្នឹងគឺនៅបារម្ភថាខ្លាចលោកពូទីនគាត់ពេលដែលធ្វើអញ្ចឹងលោកពូទីននឹងជួយទៅអ៊ីរ៉ង់ដើម្បីយកអាវុធនឹងទៅជួយពួកសកម្មជនរបស់អ៊ីរ៉ង់ប្រដាប់អាវុធរបស់អ៊ីរ៉ង់ដែលនៅសៀរីដែលនៅអារ៉ាប់ទាំងអស់ហ្នឹងមជ្ឈបូពាទាំងអស់ហ្នឹងជួយកាន់តែខ្លាំងដើម្បីបង្កភ្លើងសង្គ្រាមនៅទីនោះកាន់តែខ្លាំងទៀតពេលនោះអាមេរិកដៃពីរមិនដឹងជាជួយណាទៅណាវាអាចចំណុចនឹងដែរដែលសហរដ្ឋអាមេរិកនៅលោកខាងលិចកំពុងគិតបញ្ហានេះអញ្ចឹងទោះចាំចង់ខណៈនេះអ៊ុយក្រែនក៏បានទទួលអាវុធជាបន្តបន្ទាប់លុយជាបន្តបន្ទាប់គាត់ក៏អភិវឌ្ឍអាវុធរបស់គាត់មីស៊ីលរបស់គាត់ពីម្សិលមិញនេះចូលទៅពីគ្រាប់បាទឆេះឃ្លាំងរបស់រុស្ស៊ីហ្នឹងហើយក៏ទៅចំកងទ័ពរបស់រុស្ស៊ីដែលត្រៀមដើម្បីនឹងមកវាយយកគៀវវិញហ្នឹងត្រូវធ្ងន់ទៀតណាបាទត្រូវធ្ងន់ក៏ប៉ុន្តែសប្តាហ៍នេះសប្តាហ៍កន្លងទៅនេះដូចជាអត់មានព័ត៌មានធំដុំទេពាក់ព័ន្ធទៅនឹងសង្គ្រាមធំដុំដូចពីសប្តាហ៍មុនៗហាក់បីដូចជាថយបន្តិចក៏ប៉ុន្តែចាំមើលសប្តាហ៍នេះតែណាតែខ្លាំងយ៉ាងម៉េចទៀតទោះបីជាអាមេរិកលោកខាងលិចមិនទាន់ឲ្យភ្លើងខៀវឲ្យអ៊ុយក្រែនបាញ់គ្រាប់រយៈឆ្ងាយចូលទៅដល់រុស្ស៊ីនោះ